ប្រកួតបាទគឺនៅពេលនេះបាទនេះកីឡាករមីងតាំងបាទគឺរបស់ម្ចាស់ស្រុកបាទគឺប្រទេសចិនតែម្ដងប្រកួតនៅក្នុងប្រភេទទម្ងន់បាទគឺ58គីឡូក្រាមបាទមីងតាំងបាទមីងតាំងបាទគឺត្រូវជួបប្រកួតបាទគឺជាមួយកីឡាករគីស្តុបប្រុសស្វល់បាទគឺមកពីប្រទេសបាទគឺស្វីស បាទកីឡាករសុទ្ធតែ และ ក្មេង คู่ชกของเขาในวันนี้ครับเป็นหนึ่งในไทยไฟนิวรัตนะครับมาจากประเทศญี่ปุ่นนะครับ with a record of 60 fights 43 wins from Japan. Please welcome to the ring, Yusuke Otahara. បាទត្រូវជួបជាមួយនឹងកីឡាករជប៉ុនទេបាទសូមអធិស្ឋានបាទកីឡាករយូស៊ូគីអូតាហារ៉ាបាទគឺមកពីប្រទេសជប៉ុនបាទមីងតាំងបាទយូស៊ូគីបាទយូ ៗអូតាហារ៉ា បាទគឺបាទអូតាហារ៉ាបាទបាទកីឡាករមកពីប្រទេសជប៉ុនបាទកីឡាករម្ចាស់ស្រុកបាទគឺប្រទេសចិនជួបជាមួយនឹងជប៉ុនបាទប្រភេទទម្ងន់58គីឡូក្រាម បាទយូស៊ូគីបាទ បាទនេះគេហៅថាគូបន្ទាប់បាទមិនមែនគូឯកទេ មិនទេបាទ បាទគឺចន្លោះមួយមួយ យើងនៅមានគូឯកមួយគូទៀតគឺ ចុងក្រោយ បាទ EQ សាំងបាទ EQ សាំង ករុងតនគៀត បាទ បាទកីឡាករថៃបាទ EQ សាំងក៏រុនបាទរុងតនគៀតប៉ះជាមួយនឹងកីឡាករ Christophe បាទ Provost មកពី Swiss បាទក្នុងប្រភេទទម្ងន់ដល់ទៅ70គីឡូក្រាមឥឡូវទស្សនាគូគេហៅថាគូអម បាទគូអមបាទ បាទ គូអម Five Battle in the Venetian Macau ครับ បាទទម្ងន់58គីឡូក្រាម បាទ58គីឡូក្រាមទេបាទបាទគូឯកនោះទម្ងន់គឺ70និង71បាទនិយាយទៅមិនលើសពី72ទេអឺមិនលើសបាទពី72ចុះមក70ក្នុងចន្លោះហ្នឹងបាទ ของไทยไฟท์จะต้องมีพิธีการเปิด បាទឥឡូវនេះបាទឃើញថាការស្ថិតិបាទរបស់កីឡាករមីងតាងឆ្នាំ21បាទគឺចាញ់7 พระเจ้าอยู่หัวนะครับ បាទឆ្នាំ21បាទគឺចាញ់7 เดอะเวนิเชียนมาเก๊าซึ่งเป็นสถานที่บันเทิงระดับโลก បាទគឺមិនដែលស្មើទេបាទគឺឆ្នាំ21 นะครับทางคณะกรรมการจัดการแข่งขันเห็นว่าไม่สมควรครับจึงไม่ได้ทำพิธีเปิดถวายกรวยสักการะแจ้งให้ทราบนะครับ นี่เดินทางมาถึงคู่ที่ 6 ครับคุณสมรักครับ ครับ หมิงถังนะครับเจอกับทางด้านของนักชกจากญี่ปุ่นยูซุเกะ បើយើងនិយាយសរុបទៅម្ដងនេះគឺថាគូទី6រួមទាំងអស់បាទរួមទាំងគេថាគូខ្លាំងនិងគូធម្មតា ការប្រកួតនៅโคไทยอารีนาនេះ โตเกียวประเท បាទ ศญี่ปุ่น 170 เซนติเมตรน้ำหนัก 58 กิโลกรัม បាទឃើញថាកីឡាករបាទគឺយូស៊ូគីអូតារ៉ានេះបាទគឺឈ្នះ43បាទគឺចាញ់14បាទស្មើ3 อายุ 23 ปีครับเป็นชาวฮ่องกงครับ បាទយើងមើលកីឡាករមីងកីឡាករចិនបាទដូចជា style ឬខ្ញុំបាទសក់ឬលោកហងៃបាទសក់បាទ បាទមីងតាងនេះបាទគឺគេមានស្រុកកំណើតនៅទីក្រុងហុងកុង បាទ ប្រទេសចិនតែម្ដង បាទ បាទ ហើយគេមកម៉ាកាវហ្នឹងតែមួយផ្លែត ចឹងហើយលោក ជីទូ លោកថាខ្ញុំឡងធ្លាប់ទៅហ៎យ៉ាងម៉េចអូយកមកបានទៅម៉ាកាវទៅហុងកុងវិញសប្បាយយ៉ាងម៉េចហ្នឹងណោះ បាទធ្លាប់ បាទ ធ្លាប់ តែមើលតែសារព័ត៌មានណា បាទធ្លាប់មើលសារព័ត៌មានហើយមើលភាពយន្ត បាទភាពយន្ត បាទទីក្រុងហុងកុងចូលចិត្តមើលបំផុតក៏កាស៊ីណូហ្នឹង ហើយម៉ាកាវ បាទម៉ាកាវបាទ សប្បាយសប្បាយតែម្ដងបាទដូចឡាវិកាសដែរបាទយើងសប្បាយតាមសារព័ត៌មានណានិយាយតាមគេទៅណា បាទ បាទសូមទស្សនាឥឡូវបាទការប្រកួតទឹកទី1បាទការជួបគ្នារវាងកីឡាករមកពីហុងកុងបាទគឺប្រទេសចិនមីងតាងបាទគេឈ្នះ21បាទគឺចាញ់7ចំណែកកីឡាករជប៉ុនបាទយូស៊ូគីបាទអូតារ៉ាបាទនិយាយចឹងគួរសោកស្ដាយបន្តិចបាទជប៉ុនណាអាស៊ីយើងបាទ4ទៅអស់លីងបាទធ្លាក់ជុំទី1ទាំងអស់អ្នកលេងដាវសាមរ៉ៃជប៉ុនហើយក៏វាមានការខូចខាតបាទសម្រាប់អ្នកគ្រប់គ្រងបាទគឺកម្ពុជាយើងទៀតផងបាទសម្រាប់ជប៉ុន បើទាត់ បាទទាត់ เป็นสายเลือดใหม่ของไทย បាទ ไฟท์นะ គឺ ครับ បាទក៏លាឈប់ទៅហើយដែរណែណែណែឆ្វេងស្នាមបាទទីតាង បាទកីឡាករចិនមានស្រុកកំណើតមកពីហុងកុងបាទ ครับพูดไทยชัดเจนนะครับ แล้วก็เคยได้รางวัล បាទទីក្រុងហុងកុងបាទក៏ជាអតីតអាណានិគមរបស់អង់គ្លេសហើយម៉ាកាវបាទក៏ជាអតីតអាណានិគមរបស់ប្រទេសអុកទីកាល់ បាទពីព្រោះថាទីក្រុងទាំងពីរនេះសុទ្ធតែជាទីក្រុងតំបន់សមុទ្រណាលោកគេថានៅជាប់នឹង ទេសចរ បាទទេសចរតំបន់ បាទកន្លែងសេដ្ឋកិច្ចដោះដូរបាទតំណែងគ្នានឹងហើយបាទយើងមើលប្រផ្លែតទៅបាទគឺម៉ាកាវបាទគឺជាកន្លែងបាទគឺបាទគឺសេដ្ឋកិច្ចបាទដ៏ខ្លាំងរវាងបាទគឺចិនដីគោបាទជាមួយនឹងបណ្ដាប្រទេសនៅអាស៊ីប៉ាស៊ីហ្វិកទៅកន្លែងកណ្ដាលបាទចំណុចកណ្ដាលតែម្ដង มวยไทยเนี่ยไปเป็น និយាយមួយបែបទៀតដូចបានជម្រាបជួយគេថាមណ្ឌលកំសាន្ត បាទមណ្ឌលកំសាន្ត បាទមណ្ឌលកំសាន្ត มวยไทยญี่ปุ่น គេថារបស់អាស៊ីរបស់ពិភពលោកនៅក្នុងទ្វីបអាស៊ី បាទ โดยพี่ชมวกเพชร 5พลัง 5พลังนะครับก็ไปอยู่ที่นู่นนะครับแล้วก็หลาย បាទមីង หลายคน តាងបាទគឺសក់គាត់នេះដុះមកអញ្ចឹងឬគាត់លាបថ្នាំបាទ បាទលាបទេបាទបាទ เกียรติวิเชียน សក់កាត់ម៉ូតនេះឲ្យលាប นะครับ បាទបាទនេះដូចជាសេមន់ណាគេហៅសេមន់ក៏បាទมันក្រហមចំដូចជាស៊ីចម្ពូ បាទស៊ីចម្ពូបាទបាញ់ เกตเพราะว่าเสียเปรียบรูปร่าง បាទគាត់ធ្វើមិនឲ្យវាប្លែកតែម្ដងបាទព្រោះថាបានចូលទៅកូថៃរីណានេះមិនធម្មតាទេបាទ ដើម្បីឲ្យមាន សៃវៀននេះ បាទដើម្បីឲ្យមានការចាប់អារម្មណ៍ បាទកន្លែងម៉ានីប៉ាគីអោបាទគឺជួបជាមួយនឹងកីឡាករសហរដ្ឋអាមេរិកនៅទីនេះតែម្ដង แต่ผมนี่ បាទតារាចម្រៀងលំដាប់ពិភពលោកដូចរ៉េហាណាអីក៏ទៅ បាទ បាទទៅទី បាទ Justin Bieber បាទ បាទ Rolling Stone បាទតារា rock អីក៏មកដែរបាទ นักมวยจีน រ៉ាហាណាអីក៏មុងតែល្បីហើយ ก็ถือว่าใช้ได้เลยนะครับนะฮะ កូថៃនេះល្បីល្បាញតែម្ដង ขยับครับวางแข้งซ้ายครับยูสุเกะหญิงถังโอ้เตะขาครับ បើកឆាកគេថាបើកឆាកការប្រកួតប្រដាល់សេរីពិភពលោកដែលគេថាធ្វើការផ្សព្វផ្សាយឲ្យពិភពលោកឲ្យមានការគ្រប់គ្រងគឺថាបើកយ៉ាងគេហៅថាទូលំទូលាយយ៉ាងគេហៅថាផ្សព្វផ្សាយយ៉ាងធំគឺចេញពីគូថៃនេះតែម្ដងគូតារីណាបាទ បងហើយណា បាទ បាទបងហើយ ผมว่าเป็นไร ហើយក៏ជាលើកដំបូងដែរសម្រាប់ពលិ5ទទួលបានសិទ្ធិធ្វើការផ្សាយបន្តផ្ទាល់ចែកជូនលោកអ្នកប្រិយមិត្តដែលស្នេហាដោយវិស័យកីឡាប្រដាល់នៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងលោកមានឱកាសបានទស្សនាបាទចប់ទឹកទី1ទៅហើយ លីយ៉ងស្អាតបរិសុទ្ធលីយ៉ងចំណុះក្នុងដប8ជ្រុងទាន់សម័យស្អាតបរិសុទ្ធលីយ៉ងសម្រាប់មនុស្សសម័យថ្មីលីយ៉ងបរិសុទ្ធជីវិតស្រស់ថ្លាលីយ៉ង ពេលអាកាសធាតុប្រែប្រួលញឹកញាប់ផ្ដល់ភាពកក់ក្ដៅដល់កូនលាបធីហ្វីរ៉ាប់លើទ្រូងកនិងខ្នងចំហាយភាយពីធីហ្វីរ៉ាប់ជួយកាត់បន្ថយអាការៈតឹងច្រមុះពីផ្ដាសាយឲ្យកូនគេងលក់ស្រួល ខ្ញុំស្រឡាញ់អ្នកម៉ាក់ ធីហ្វីរ៉ាប់សូមអានពាក្យណែនាំមុននឹងប្រើនីអូទីកាបាំគាំទ្រដល់ការលេងកីឡានិងហាត់ប្រាណដើម្បីសុខភាពមាំមួនឈឺរយសាច់ដុំប្រើនីអូទីកាបាំព្រូនបេនដា500ទម្លាក់ព្រូនចង្កឹះអៀនទទួលទានម្ដងមួយគ្រាប់តែមួយដងគត់ទម្លាក់ព្រូនចង្កឹះអៀនបេនដា500ផ្សំពីថ្នាំមីបេនដាហ្សូលប្រអប់ពណ៌លឿងបេនដា500ភ្លៀងធ្លាក់ត្រូវបាំងឆាន់រងាត្រូវពាក់អាវពេលផ្ដាសាយធីហ្វីការរកផ្ដាសាយហៀសម្បោរឈឺក្បាលនិងគ្រុនថែរក្សាសុខភាពឲ្យល្អណាស់ធីហ្វីបន្ទះពណ៌បៃតងធីហ្វីអានពាក្យណែនាំមុនពិសាថ្នាំ អូឈឺក្រពះត្រូវប្រើអេនតាស៊ីល អេនតាស៊ីលជាថ្នាំបន្ថយជាតិអាស៊ីតនិងស្រោបដំបៅក្នុងក្រពះឈឺពោះហើមពោះចុកសៀតណែនប្រើអេនតាស៊ីលអេនតាស៊ីលមួយបន្ទះមាន10គ្រាប់អេនតាស៊ីលអានពាក្យណែនាំមុនពិសាថ្នាំ បើយើងកើតមកមានមុខច្រើនចង់លាងមុខដោយអ្វីក៏មិនសំខាន់តែយើងកើតមកមានមុខតែមួយថែទាំដោយព្រីម Natural ហ្វូមលាងមុខចម្រាញ់ពីធម្មជាតិដើម្បីស្បែកមុខស្អាតស្រស់ថ្លាទន់ប្រើហ្វូមលាងមុខព្រីម Natural បាទសូមស្វាគមន៍ជាថ្មីបាទការប្រកួតឈាមរហទឹកទី2ការជួបគ្នារវាងកីឡាករមីងតាងមកពីកោះហុងកុងប្រទេសចិនប្រកួតនៅប្រភេទទម្ងន់58គីឡូក្រាមបាទជាមួយកីឡាករយូស៊ូគីអូតារ៉ាមកពីប្រទេសជប៉ុន បាទបើយើងនិយាយអំពីភាគរយនៃការគ្រប់គ្រងឬអំពីការយកប្រៀបគ្រប់គ្រងគ្នាទៅវិញទៅមកមិនលើសគ្នាទេបាទ 50-50ដូចគ្នា 50-50ទេបាទប៉ុន្តែបាទយើងឃើញថាកីឡាករមកពីជប៉ុនបាទ យូស៊ូគី គេមានភាពរឹងមាំ បាទបាទម៉ៃមីងក៏គេប្រើកែងច្រើនដែរបាទទៅលើមីងតាងបាទហើយឌឺដងដាក់គ្នាដែរបាទឃើញថាឲ្យកែងមួយមីងតាងក៏បាទលើកដៃពីរថាមកទៀតមកបាទមកទៀតមកបាទ យូស៊ូគីគេប្រើរបៀបជាហៅថាអ្នកដែលនឹងណូបាទការប្រកួតតាមរបៀបមិនតក់កុហលតែគេយកប្រៀបយើងមើលទៅម្ដងបន្តិចភាពរឹងមាំរបស់ស៊ូគីបាទយូស៊ូគីតែយ៉ាងណាយើងមិនទាន់ដឹងទេការប្រកួតទៅតែបញ្ចុះដល់ទឹកទី2យ៉ាង កែងឲ្យកែងមួយដែរបាទកែងបកមួយដែរយ៉ាងម៉េចតែជង្គង់ប្រើជង្គង់បាទយើងមើលទៅបាទគឺការប្រកួតប្រភេទប្រដាល់ពិភពលោកនេះបាទសេរីពិភពលោកនេះបាទឃើញថាក្បាលពោះរបស់គេដូចជំមាំណាបខាត់ខ្លាំងមែនទែន ប្រើទាំងអស់ចម្រុះប្រើចម្រុះ បាទរឹងតែម្ដងបាទមិនងាយទេបាទមួយជើងឯណាតែមុំតែដែរបាទថែមទៀតយូស៊ូគី បាទមីងតាងបាទទាត់ខាងក្រោម បើនិយាយអំពីប្រវត្តិបដាសេរីពិភពលោកនេះក៏ធ្លាប់ធ្វើការប្រកួតរវាងគេហៅថាជាមួយនឹងក្បាច់កុងហ្វូ បាទ តៃក្វាន់ដូរបស់ចិនរបស់ជប៉ុនអីចឹងដែរបាទហើយលទ្ធផលនៃការប្រកួតនេះប្រដាល់សេរីនេះតែងតែទទួលបានជ័យជំនះដោយសារគេមានភាពរឹងមាំនឹង រឹងមាំជាងគេ ដោយសារអីដោយសារតែការប្រកួតប្រដាល់សេរីនេះគេហៅថាប្រើក្បាច់ចម្រុះភាពរឹងមាំហើយមិនអាចកំបាំងឯងគឺប្រើភាពរឹងមាំតែម្ដងបើក្បាច់កុងហ្វូក្បាច់អីប្រើល្បិចប្រើភាពរហ័សរហួនអាចកំបាំងបាទដែលថាប្រកួតមិនចំពោះមុខបាទខ្លាំងប៉ុន្តែបើប្រកួតដោយចំពោះមុខដោយចំហអត់ឈ្នះភាពរឹងមាំខាងបដាសេរីនេះទេ គេមានមូលដ្ឋានគ្រឹះ មិនមានមូលដ្ឋានគ្រឹះប៉ុន្តែបើប្រើដោយថាប្រើមរៀមឬប្រើល្បិចប្រើបច្ចេកទេសលះអីកុងហ្វូនោះ បាទកុងហ្វូ នៅបែបមួយយ៉ាងបាទ បាទឥឡូវនេះបាទឃើញថាចូលមកដល់ទឹកទី2នេះក៏ចិត្តចប់ទៅហើយដែរបាទគឺមិនទាន់មានកីឡាកររូបណាបាទគួរចាប់អារម្មណ៍នៅឡើយទេបាទគឺទៅមកទេមីងតាងបាទត្រូវយូស៊ូគីបោកបាទទៅនឹងរិញតែម្ដង និយាយឃើញថាកម្លាំងរបស់យូស៊ូគីបាទកាន់តែដូចថាមានភាពរឹងមាំជាង បាទយើងមើលទៅបាទគឺ58គីឡូប៉ុន្តែសាច់នេះគឺណែនទាំងអស់តែម្ដង បាទជាជាងបាទច្រាស់គេអភិខាត់ សោយពីក្រោម បាទសោយពីក្រោមចប់ លីយ៉ងស្អាតបរិសុទ្ធលីយ៉ងចំណុះក្នុងដប8ជ្រុងទាន់សម័យស្អាតបរិសុទ្ធលីយ៉ងសម្រាប់មនុស្សសម័យថ្មីលីយ៉ងបរិសុទ្ធជីវិតស្រស់ថ្លាលីយ៉ង ពេលអាកាសធាតុប្រែប្រួលញឹកញាប់ផ្ដល់ភាពកក់ក្ដៅដល់កូនលាបធីហ្វីរ៉ាប់លើទ្រូងកនិងខ្នងចំហាយភាយពីធីហ្វីរ៉ាប់ជួយកាត់បន្ថយអាការៈតឹងច្រមុះពីផ្ដាសាយឲ្យកូនគេងលក់ស្រួល ខ្ញុំស្រឡាញ់អ្នកម៉ែ ធីហ្វីរ៉ាប់សូមអានពាក្យណែនាំមុននឹងប្រើនីអូទីកាបាំគាំទ្រដល់ការលេងកីឡានិងហាត់ប្រាណដើម្បីសុខភាពមាំមួនឈឺរយសាច់ដុំប្រើនីអូទីកាបាំព្រូនបេនដា500ទម្លាក់ព្រូនចង្កឹះអៀនទទួលទានម្ដងមួយគ្រាប់តែមួយដងគត់ទម្លាក់ព្រូនចង្កឹះអៀនបេនដា500ផ្សំពីថ្នាំមីបេនដាហ្សូលប្រអប់ពណ៌លឿងបេនដា500ភ្លៀងធ្លាក់ត្រូវបាំងឆាន់រងាត្រូវពាក់អាវពេលផ្ដាសាយធីហ្វីការរកផ្ដាសាយហៀរសម្បោរឈឺក្បាលនិងគ្រុនថែរក្សាសុខភាពឲ្យល្អណាស់ធីហ្វីបន្ទះពណ៌បៃតងធីហ្វីអានពាក្យណែនាំមុនពិសាថ្នាំ ឈឺក្រពះត្រូវប្រើអេនតាស៊ីលជាថ្នាំបន្ថយជាតិអាស៊ីតនិងស្រោបដំបៅក្នុងក្រពះឈឺពោះហើមពោះចុកសៀតណែនប្រើអេនតាស៊ីលមួយបន្ទះមាន10គ្រាប់អេនតាស៊ីលអានពាក្យណែនាំមុនពិសាថ្នាំធ្ងន់ពេកហើយផ្អៀងពេកហើយផ្អៀងបែបនេះអាចធ្វើឲ្យអ្នកឈឺសន្លាក់សរសៃសាច់ដុំទាំងប្រភេទឈឺភ្លាមនិងរ៉ាំរ៉ៃបំបត្តិដោយដៃហ្វីលីនមានជាតិថ្នាំដៃខូហ្វីណេកដៃហ្វីលីន បាទសូមស្វាគមន៍ជាថ្មីបាទគឺសៃវៀនខូថៃរីណាបាទស្ថិតក្នុងទីក្រុងម៉ាកាប្រទេសចិនបាទចូលដល់ទឹកទី3 round 3ហើយបាទការជួបគ្នារវាងមីងតានិងយូស៊ូគីមកពីប្រទេសជប៉ុនយ៉ាងម៉េចទៅហើយយូស៊ូគីឆ្វេងស្ដាំអូបាទជាប់ជើងអំបញ្ញមីងតា បាទការពិតយូស៊ូគីគេមានបំណងចង់យកឈ្នះទៅលើមីងតាំងដោយ knock out បាទមិនចង់បានដោយគេហៅពិន្ទុទេបាទពិន្ទុទេបាទតែធ្វើបានមិនបានមិនដឹងទេព្រោះថាមីងតាំងគេនៅតែខ្លាខ្លំខ្លាំងខ្លាបាទគេក៏ចង់នឹកឃើញថាត្រូវតែយ៉ាងណាក៏ត្រូវតែឲ្យបានពិន្ទុបាទចាញ់ឈ្នះមួយដៃស្ដាំមួយដៃបាទចំសាច់ល្អណាស់បាទចំពេញតែម្ដងបាទមីងតាំងទាត់ក្រោមបន្តិចបាទធាក់ចេញព្យាយាមដល់រិចបាទកីឡាករជប៉ុនកែងអូបាទនេះគេហៅអីបាទគឺបាទបើទៅពិតមិនឲ្យវាយទេពីក្រោយនេះបាទពីលើឬក៏ពីក្រោយអញ្ចឹងហើយបានជាយូស៊ូគីនេះព្យាយាមវាយទៅខាងស្មាវិញបាទលើកពុះកែងហើយប៉ុន្តែទម្លាក់ទៅស្មាឆ្វេងស្ដាំវិញ นักมวยญี่ปุ่นไม่ได้ครับก็ต้องติดตามเลยนะครับยูซูเกะแล้วก็ทางด้านของ เนี่ยใบไก่มาคือสนามมวยที่ยูซูเกะแต่มวยที่เมื่อมวย ที่มาซ้อมมวยอยู่ในเมือง มายูซูเกะบาเกลาเขาจะปนนี่มาเป็นทางสมรกมาก ប្រើគេហៅប្រើបច្ចេកទេសសិចតែមកចូលគិវាយពេញពេញ មិនប្រឆិតមិនប្រឆោតទេបាទ លោកគ្រូតាខាងកីឡាកម្ពុជាគាត់ថាឲ្យចំសាច់ បាទពេញ សាច់មានថាពេញពេញតែម្ដង បាទ បាទបានបន្ទុកហើយណែមីងតាងបាទត្រូវយូស៊ូគីបោកដួលមួយទៀត បាទចំសិចនេះបើសិនជាកីឡាករដែលត្រូវបានគេវាយសិចពេញហ្នឹងកុំថាឡាយរាប់8រាប់ប្រមាណក៏អត់ដឹងដែរ អត់ដឹងដែរវិលខ្ញាល់ហើយ ត្រឡប់ធំតែម្ដងនេះបើសិនជាចូលពេញសិច បាទពេញសិច បាទបើសិនថាទៅគូប្រកួតដូចថាអត់បានរងអត់បានអីតែកីឡាករគេមានជំនាញគេថាកម្រឲ្យបដ ாய் ឲ្យគូប្រកួតវាយបានសិចសិចណា បាទចំពេញម្ដង គេលឹងហើយបាទគេមានថយគេមានបិទមានរងអីចឹងតែយើងឃើញថាយូស៊ូគីនេះឃើញតែព្យាយាមវាយពេញពេញមែនទែនអត់ទាន់បានសម្រេចណាស់ណាទេ បាទតាំង បាទមីងតាំងវាយប្រយោជន៍ កែងបកមួយសម្រាប់យូស៊ូគី ส่วนหน้าตาแบบโบราณโบราณก็ไซโยก បាទការប្រកួតឈានមកដល់ទឹកទី3នេះក៏ជិតដល់ទីបញ្ចប់ទៅហើយ គេថាមានការស្វិតស្វាញទៅវិញទៅមក បាទយើងមើលទៅបាទគឺ ครับ បាទថ្ងៃនេះយើងនៅមានគូឯកខ្លាំងមួយគូទៀតបាទគឺ EQ សាំងបាទក៏រងធនជាតិ បាទរង បាទរងធនជាតិបាទហើយនេះបាទជាមួយនឹងកីឡាករមក งัดศอกซ้ายมา បាទអេគីសិនហ្នឹងបាទឃើញថាធ្លាប់ជួបជាមួយនឹងសេនមុនថេន พยายามสู้อยู่โดนไปป๊าบนึงครับ បាទយ៉ាងម៉េចទៅហើយបាទមីងតាងបាទគឺដួលល្មៃមិញដល់យូស៊ូគីណែបាទនេះវត្តបន្ទុយមួយ พยายามโชว์ครับยูสุเกะแข้งขวาครับโอ้โหขึ้นแข้งขึ้นเข่าซะ តាងចេះតែសម្រុកហើយប៉ុន្តែបាទយូស៊ូគីចប់ទឹកទី3បាទយើងមើលណាបាទឃើញថាយូស៊ូគីនេះគឺដូចជាមានព្រៀប เป็นไงฮะนักชกจากญี่ปุ่นคนนี้สายเลือดใหม่ไทยไฟคุณสมรัก បាទយូស៊ូគីបាទអូតារ៉ានេះបាទគឺឈ្នះ43បាទគឺចាញ់14ស្មើ3បាទទស្សនារូបភាពណែម៉ាត់មួយចំពេញមុខតែម្ដង2ចាប់ជើងជាប់បាទណាជាប់ជើងឲ្យមីងតាងណែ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 អូធម្មតាទេបាទយូស៊ូគីនេះ เนี่ยครับยูสุเกะพยายามในนัดเปิดประเดิมเริ่มต้นกับไทยดีครับ ការឈ្នះចាញ់មិនឆ្ងាយ អុកពីក្រោយនេះអត់បានទេណាបាទគ្រោះថ្នាក់បាទបាទក្រោយលានេះគ្រោះថ្នាក់ខ្លាំងណាស់ យូស៊ូគីបានថាវាយក្រោយนะครับការហាម បាទ ชกเดินสายชกงานบุญงานวัดนี่บ่อยครับ មិនបាយទៅក្រោយ បាទបីកែងបកមួយ ศอกกลับโชว์ด้วย បាទឥឡូវយើងស្ដាប់ចៅក្រមអញ្ញាកណាបាទជ័យជំនះបានទៅលើអូត្របាទស្មើគ្នាឥឡូវនេះបាទ។